នេះគឺជាប្រាសាទតម្រៃដែលមាននៅក្នុងกระดาษប្រាក់50,000 រៀលខ្មែរនៅខាងលើនេះចានៅក្នុងខេត្តព្រះវិហារហើយនេះប្រាសាទព្រះស្ទឹងក្នុងខេត្តព្រះវិហារជាប់ជាមួយប្រាសាទសំខាន់ហើយសិលសែងនឹងអត់ចាំប្រាសាទព្រះខ័នរឹងបន្ទាយអីស្រះគូជាទូទៅតែងតែមានស្រះនៅប្រាសាទមួយមួយនៅតយន់ក៏មានអានៅខាងនោះអូនៅប្រាសាទ3ទៀតនោះនៅខាងនោះមានបាក់បាយចង់អស់ហើយប្រាសាទព្រះខ័នឬបន្ទាយអីគេបន្ទាយឆ្មាដើរធ្វើមួយមួយពីព្រោះប្រាសាទបាក់បែកអស់ហើយឃើញធៀវតែម្នឹងក៏ឃើញឲ្យឃើញតែខ្លាយហេឡូបងអូខេប្រាសាទព្រះខ័នយេយ៉ាក្នុងខេត្តព្រះវិហារសบายចិត្តទេសบายចិត្តទេអូខេនេះគឺជាប្រាសាទព្រះខ័ននៅក្នុងខេត្តព្រះវិហារ